អ៊ុយក្រែនទទួលបានប្រព័ន្ធការពារមីស៊ីលថ្មីពីប្រចាំលោកនៅថ្ងៃច័ន្ទទី7ខែវិច្ឆិកាឆ្នាំ2022នេះអ៊ុយក្រែនបានទទួលប្រព័ន្ធការពារអាកាសថ្មីពីប្រចាំលោកដើម្បីទប់ទល់នឹងមីស៊ីលរបស់រុស្ស៊ីដែលបាញ់ប្រសាទមកលើក្រុងជាច្រើនរបស់អ៊ុយក្រែនតាំងពីដើមខែតុលាមកមីស៊ីលរុស្ស៊ីបានបំផ្លាញហេដ្ឋារចនាសម្ព័ន្ធជាច្រើនរាប់ទាំងបណ្ដាញទឹកស្អាតនិងអាកាសនីអស់ប្រមាណ40%នេះបញ្ជាក់តាម
ីបណ្ដាប្រទេសលោកខាងលិចឲ្យបង្កើតប្រព័ន្ធខែលការពារហេដ្ឋារចនាសម្ព័ន្ធជាតិនានាដែលរុស្ស៊ីដៅបំផ្លាញនៅថ្ងៃទី7វិច្ឆិកានេះអ៊ុយក្រែនបានទទួលប្រព័ន្ធការពារប្រឆាំងនឹងមីស៊ីលអាកាសពីសហរដ្ឋអាមេរិកអេស្ប៉ាញនិងណ័រវេសអាវុធនេះអាចនឹងជួយពង្រឹងសមត្ថភាពយោធានិងការពារដែនអាកាសអ៊ុយក្រែនបានប្រសើរជាងមុននេះបើតាមសាររបស់រដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនសូមបញ្ជាក់ថាមុនទទួលប្រព័ន្ធខែមីស៊ីលថ្មីនេះអ៊ុយក្រែនក៏បានទទួលផងដែរនៅប្រព័ន្ធការពារមីស៊ីលផលិតនៅអាឡឺម៉ង់ចំនួនចុងក្រោយគេបង្អស់ឬក៏ប្រព័ន្ធមីស៊ីលបារាំងនិងប្រព័ន្ធការពារមីស៊ីលរបស់ប្រទេសអង់គ្លេសទៀតតែចាំមើលលោកសង្ឃឹមថានឹងអាចបំពាក់ឲ្យអ៊ុយក្រែននៅប្រព័ន្ធខែលការពារអាកាសតាមរយៈបរិខាដែលខ្លះទំនើបខ្លាំងនិងខ្លះជារបស់ជំនុំបើតាមអាញាធិបតេយ្យអ៊ុយក្រែនតាំងពីដើមខែតុលាមករុស្ស៊ីបានបើកការវាយប្រហារយ៉ាងច្រើននិងបំផ្លាញហេដ្ឋារចនាសម្ព័ន្ធធនពលអ៊ុយក្រែនអស់ប្រមាណ 40% ដោយប្រើជាពិសេសដ្រូនអត្តឃាតផលិតនៅអ៊ីរ៉ង់ប្រជាពលរដ្ឋអ៊ុយក្រែនជាច្រើនសិបពាន់នាក់គ្មានភ្លើងអគ្គិសនីប្រើប្រាស់ឯចំណែកប្រព័ន្ធគ្រប់គ្រងធម្មពលអ៊ុយក្រែនរងសម្ពាធយ៉ាងខ្លាំងការវាយប្រហារដោយដ្រូននិងមីស៊ីលលើក្រុងគៀវនៅថ្ងៃទី31តុលាបានផ្ដាច់បណ្ដាញទឹកស្អាតរបស់រដ្ឋធានីអស់ប្រមាណ 80% ផ្ទះសម្បែងជាង 350,000 ខ្នងដាច់ភ្លើងមុននឹងអាចជួសជុលស្ដារបានឡើងវិញខ្លះក្នុងរយៈពេល24ម៉ោងចុងក្រោយនេះទៀតកងកម្លាំងរុស្ស៊ីបានបាញ់មីស៊ីល4គ្រាប់និងវាយប្រហារផ្លូវអាកាសទម្លាក់គ្រាប់បែកចំនួន24នៅទូទាំងប្រទេសនេះបាតាមការរៀបរាប់របស់យោធាអ៊ុយក្រែនដែលបញ្ជាក់ថាមានជនជាតិអ៊ុយក្រែនយ៉ាងហោចណាស់ម្នាក់បានស្លាប់នៅតំបន់ Zaporizhia ម្នាក់នៅតំបន់ប៉ែកខាងជើងតែស្ថានភាពបានស្ងប់ស្ងាត់ខ្លាំងនៅក្នុងថ្ងៃច័ន្ទនេះអ្នកនាំពាក្យ Kremlin បានអះអាងថាមូស្គូបានផ្ដល់លទ្ធភាពជាថ្មីដល់ការចរចាជាមួយនឹងក្រុងគៀវហើយតែលោក Zelensky បែរជានៅតែបដិសេធ